បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមួយគូទៀតហើយប្រុសស្រឡាញ់ប្រុសបានរៀបការជាមួយគ្នាដែលមានទីតាំងស្ថិតនៅបបិទជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់ដែលកាលពីម្សិលមិញថ្ងៃទី26ខែមករាឆ្នាំ2020ប្រុស2នាក់ជាអ្នកស្រឡាញ់ភេទដូចគ្នាបានយល់ព្រមចាប់ដៃគ្នាដើរបាទទៅផ្លូវអនាគតដ៏វែងឆ្ងាយជាមួយគ្នាប្រុសតែក្តីស្រឡាញ់បូករួមនឹងទឹកមុខស្រស់ស្រាយដោយភាពញញឹមរួចពួកគេក៏បានរៀបចំពិធីបន្តិចបន្តួចអមជាមួយនឹងការស្លាដោយមើលទៅពិតជាគួរឲ្យរំភើបណាស់មកក្នុងនោះដែរបរិសុទ្ធទាំងពីរនាក់ដែលបានបង្ហាញក្តីស្រឡាញ់ចំពោះគ្នារូបនេះគឺមានគណនី Facebook Bromance បាទបានកំពុងធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍ជាខ្លាំងដោយមានការសារចែករំលែកជាច្រើនចំពោះទិដ្ឋភាពក្នុងពិធីរៀបអាពាហ៍ពិពាហ៍នេះផ្ទាល់តែម្ដងបន្ថែមពីលើនេះក៏មានម្ចាស់គណនី Facebook ឈ្មោះថា Matulove ដែលជាអ្នកចូលរួមកម្មវិធីមង្គលការនេះបានបង្ហោះសារមួយឃ្លាដែលមានខ្លឹមសារថារីករាយថ្ងៃពិសេសរបស់បងទាំងពីរជូនពរឲ្យបងទាំងពីរស្រឡាញ់គ្នារហូត My Day បាទទន្ទឹមនឹងនេះដែរមហាជនមួយចំនួនក៏បានបង្ហាញទស្សនៈខ្លះដោយបានលើកឡើងចំពោះអ្នកទាំងពីរដែលថាស្រឡាញ់ភេទដូចគ្នាគឺក្តីស្រឡាញ់ពិតជាធំធេងណាស់ប្រុសអ្នកទាំងពីរត្រូវជំនះភាពខ្មាស់អៀនជាច្រើនរួមគ្នាដើម្បីបាននៅជាមួយគ្នាអស់មួយជីវិតផងដែរបាទសម្រាប់ព័ត៌មានកំសាន្តខ្លីបាទតេតិនទៅនឹងរឿងរ៉ាវរបស់អ្នកទាំងពីរនេះខ្ញុំសូមចប់តាមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសូមជម្រាបលា